ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបនឹងខ្ញុំម្ដងទៀតហើយថ្ងៃនេះនឹងខ្ញុំចង់ចែករំលែកពីរបៀបធ្វើហ៊ុនជ្រូកទឹកត្រីផ្អែមដែលមានរសជាតិឈ្ងុយឆ្ងាញ់មុននឹងមើលពីរបៀបធ្វើជាគ្រឿងផ្សំសូមកុំភ្លេចជួយចុច like និង subscribe channel របស់ខ្ញុំមួយផងដើម្បីទទួលបានវីដេអូថ្មីៗពីនឹងជាបន្តឥឡូវកុំខានពេកយើងមើលពីរបៀបធ្វើជាគ្រឿងផ្សំដូចទាំងអស់គ្នាជាដំបូងយើងធ្វើការលាងសម្អាតហ៊ុនជ្រូកយើងសិនមកចំពោះការលាងសម្អាតហ៊ុនជ្រូកទៅសោគឺយើងលាងយើងដាក់អំបិលសិនមកយើងដាក់អំបិលវាចូលមកហើយយើងធ្វើការច្របាច់លាងហ៊ុនហ្នឹងច្របាច់វាចូលច្របាច់វាឡើងដើម្បីវាស្អាតអត់ជារំអិលបន្ទាប់ពីយើងច្របាច់វាស្អាតចឹងមកច្របាច់អំបិលដាក់ចូលមកហើយយើងចាប់ផ្ដើមធ្វើការលាងទឹកសម្អាតហើយចំពោះការលាងទឹកសម្អាតទៅសោយើងលាងវាចំនួន 3-4 ដងរហូតដល់វាអស់រំអស់ហ្នឹងមកបន្ទាប់ពីយើងលាងហ៊ុនលាងកលៀនលាងសាច់ជ្រូករួចហើយយើងចាប់ផ្ដើមធ្វើការដាក់ដាំទឹកវាយើងធ្វើការដាក់ដាំទឹកសិនមកបន្ទាប់ពីយើងដាក់ដាំទឹកហើយឥឡូវទឹកយើងចាប់ផ្ដើមពុះហើយបន្ទាប់ពីទឹកយើងពុះយើងចាប់ផ្ដើមធ្វើការបង់អំបិលបន្តិចស្ករបន្តិចប៊ីចេងបន្តិចដើម្បីឲ្យពេលយើងដាក់ស្ងោរហ៊ុនជ្រូកទៅធ្វើហ៊ុនជ្រូកយើងមានជាតិឆ្ងាញ់ចឹងកុំឲ្យវាសាប់ពេកចឹងយើងដាក់គ្រឿងទៅវាឆ្ងាញ់បន្ទាប់ពីយើងដាក់គ្រឿងហើយយើងចាប់ផ្ដើមដាក់ហ៊ុនចូលមកដាក់ហ៊ុននិងសាច់ជ្រូកចូលមកហើយយើងធ្វើការដាក់ស្ងោរវាឲ្យផុយបានល្អសិនហើយយើងដាក់ស្ងោរវាទុកមួយឡែកសិនយើងចាប់ផ្ដើមធ្វើទឹកត្រីផ្អែមសិនដោយសារនេះខ្ញុំអត់មានស្ករក្រហមទេខ្ញុំប្រើស្ករសយើងត្រូវធ្វើការក្លោចវាឲ្យក្រហមសិនមកយើងដាក់ស្ករយើងដាក់ភ្លើងរឹមតិចអញ្ចឹងមកបន្ទាប់ពីយើងដាក់ភ្លើងរឹមតិចចឹងមកឥឡូវវាឡើងក្រហមហើយស្ករយើងឡើងក្រហមតទៅស្ករសយើងក្រហមចឹងមកយើងធ្វើការចាក់ទឹកចូលមកដើម្បីយើងដាក់ដាំទឹកឲ្យពុះឥឡូវទឹកយើងចាប់ផ្ដើមធ្វើការដាក់ទឹកមកខ្ញុំដាក់ទឹកចំនួន1កែវយើងចាក់ទឹក1កែវចូលមកយើងចាក់វាចូលដោយសារវាក្តៅចឹងចាក់ទៅពិបាកតិចចាក់ចូលមកហើយយើងទុកវាឲ្យវាពុះសិនហើយយើងចាប់ផ្ដើមដាក់ទឹកទឹកយើងដាំពុះហើយយើងទុកវាមួយឡែកសិនចឹងយើងចាប់ផ្ដើមធ្វើការមកធ្វើទឹកមកបុកកូឡូខេនឹងខ្ទឹមសយើងចំពោះខ្ទឹមសខ្ញុំដាក់មួយដុំមួយដុំវាធំមកកំពឹសធំហ្នឹងហើយនឹងសណ្តែកដីហ្នឹងយើងចាប់ផ្ដើមធ្វើការបុកចូលគ្នាឲ្យម៉ត់មកបន្ទាប់ពីយើងបុកសណ្តែកដីម៉ត់ហើយចាប់ផ្ដើមធ្វើការមកហាន់ក្រូចឆ្មាយើងហាន់ក្រូចឆ្មាតើវាហាន់ក្រូចឆ្មាហើយចាប់ផ្ដើមដាក់ទឹកត្រីចូលមកយើងចាក់ទឹកត្រីចូលនឹងទឹកយើងនឹងត្រជាក់ហើយយើងចាក់ទឹកត្រីចូលដាក់ប៊ីចេងយើងដាក់ប៊ីចេងចូលមកតើយើងដាក់ប៊ីចេងហើយយើងចាប់បានច្របាច់ក្រូចឆ្មាយើងចូលមកយើងច្របាច់ក្រូចឆ្មាហ្នឹងច្របាច់ដល់អស់ក្រូចប៉ុណ្ណឹងមកយើងច្របាច់ក្រូចឆ្មាចូលហើយបន្ទាប់ពីក្រូចឆ្មាចូលហើយយើងចាប់បានធ្វើការដាក់ស្ករចូលថែមទៀតមកស្ករយើងដាក់ចូលមកបន្ទាប់ពីដាក់ស្ករចូលហើយយើងធ្វើការកូរវាឲ្យរលាយគ្រឿងចូលគ្នាមកល្អសិនបន្ទាប់ពីគ្រឿងយើងកូររលាយចូលគ្នាមកល្អហើយយើងចាប់ផ្ដើមដាក់សណ្តែកដីនិងខ្ទឹមដែលយើងបានបុកចូលគ្នាម៉ត់មិញហ្នឹងយើងចាប់ផ្ដើមដាក់ចូលមកយើងចាប់ផ្ដើមដួសវាដាក់ចូលអស់មកបន្ទាប់ពីយើងដាក់វាចូលមកអស់អញ្ចឹងមកយើងចាប់ផ្ដើមធ្វើការកូរវាដើម្បីឲ្យវាចូលជាតិគ្នាមកល្អបន្ទាប់ពីយើងហើយចាប់ផ្ដើមធ្វើការហាន់ម្ទេស
lật tâm lại cho về má nằm bên mình thay mà chưa rồi vì căn ta chừng anh của ta cả nào mà dừng hộp ở thọ tới cứ bọt chừng anh này chứ nhưng làm một tê cho má ta chăm phu một tê nó mà sao nhịp ông ở cho một tê chứ ở đã các bạn này ta chăm phu này không cho một tê chứ không đã một tê cho má chà chỉ làm một tê năng lật tâm cho má chà chỉ cả sạch ở tức tây bảo nhưng mà thua rồi hỏi chứ nhưng tục tây bảo nhưng mới lại sân máu chà ai lấy hôn chú dương có chập đám trận này chắc như chập đám thua ca xong vì tranh máu chà rồi dương hôn chú dương chập đám phơi trận lọ há dương xong vì tranh máu anh tôi bây giờ xong vì tranh mà hỏi chập đám thua ca han hôn chú nâng tịt máu chà lấy dương chập đám han hôn chú máu chà dương han hôn chú dương han chia bật tay thông thông chân tịt máu chà dương han vì chia bật tay chân tịt hiện vậy tịt máu làm bây giờ người xuống cả hồ chà tao mới chụp đam han cả liền chà ní cả liền chú hắn chỉ một test đang bài nâng máu chà tao bây giờ han cả liền chú nó hay những chụp đam han sạch chú chà sạch chú những cái sạch chú bảy chuan chà hắn mới chỉ một test đang chẳng máu chẳng hạn với chỉ một test đang chẳng rồi cho nó hỏi chà chẳng hạn chẳng sedang bạn nó bệnh như sương ca học cũng đại chà ở trong man thưa ca han hôn chưa có rồi hay dân tức viên mười lại sần chắc những chập đam mà liền lại diện chạp lại dân cứ salad sro chà salad sro dân hộp salad sro cái vị ngắn chà dân thưa ca liền sầm ạtแบบnăng máu liền đồ môn đó salad dân sạch máu chà dân thưa ca liền salad thân năng trật chàต่อไปយើងលាងសាឡាត់នឹងទឹកសក់រួចរាល់ហើយចាហើយធ្វើការលាងសម្អាតរួចហើយចាទឹកសក់ហើយនឹងសាឡាត់ឡាយយ៉ាងមួយទៅ2ម៉ោងទៅចឹងបើសិនជាបងប្អូនចូលចិត្តចឹងអាចដាក់ជីកមុខក៏បានដែរចាហើយយើងធ្វើការហាន់ទឹកសក់ចាយើងហាន់ទឹកសក់ជាម្ទេសស្ដាងបែបហ្នឹងមកចាយើងហាន់វាស្ដាងមកដើម្បីងាយស្រួលក្នុងការយើងហូបផងដែរចាយើងហាន់វាស្ដាងបែបហ្នឹងមកចាแล้วយើងហាន់វាជាម្ទេសស្ដាងរួចហើយចាឥឡូវស្ដាងចាប់បានធ្វើការដួសញ៉ាំចាឥឡូវហ៊ុនជ្រូកយើងបានធ្វើរួចរាល់ហើយចាប្រជាទំនើបមែនតើចាចំណងតាឆ្ងាញ់មើលទៅមុខកូនសេះខ្ញុំទៅដឹងហើយក៏តាំងបានរបស់ឆ្ងាញ់ទៅហើយម៉ាក់អើយតោះប៉ាចាប់ផ្ដើមហូបចាឥឡូវប៉ាកូនគេចាប់ផ្ដើមហូបហើយចាចាជាចុងក្រោយនឹងសូមអរគុណសម្រាប់ការតាមដានទស្សនានៅ Channel របស់នាងខ្ញុំសូមកុំភ្លេចជួយចុច like និង subscribe channel របស់ខ្ញុំអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីពីខ្ញុំជាបន្តចាបើមានសំណួរឬក៏ចម្ងល់អីអាច comment ខាងក្រោមបានជាចុងក្រោយសូមអរគុណសូមជម្រាបលា